ដើម្បីធ្វើសកម្មតរវិញជាមួយវីដេអូថ្មីពីខ្ញុំថ្ងៃនេះខ្ញុំមកចាំលែកជាមួយអ្នកគ្នាអំពីកាក់គ្រីបតូដែលអ្នកគ្នាធៀបតែចូលឡើងត្បូងត្បូងអាចជ្រើសរើសយកទៅវិនិយោគបានខ្ញុំបែងចែកអ្នកវិនិយោគជា3ប្រភេទប្រភេទទី1ខ្ញុំហៅគាត់ថាជាលក្ខណៈ long term ជាអ្នកណាទីទុករយៈពេលវែង time មួយទៀតខ្ញុំហៅគាត់ថាជាលក្ខណៈ short term គាត់ទិញលក់ប្រចាំថ្ងៃឬក៏ពីថ្ងៃម្ដងគឺគាត់មានការទិញលក់ដើម្បីយកប្រាក់ចំណេញហើយប្រភេទទី3ខ្ញុំហៅគាត់រ៉ស្តាយ gambling តែគាត់េង future ជាមួយនឹងម៉ាជិនជាដើមគាត់ take high risk high return បើសិនជាគាត់បាត់លុយគាត់អាចនឹងបាត់លុយតែម្ដងហើយបើសិនជាគាត់បានចំណេញវិញគាត់ក៏បានចំណេញច្រើនសន្ធឹកសន្ធាប់ផងដែរអញ្ចឹងថ្ងៃនេះគឺខ្ញុំមកចាំលើកអំពី style long term តែម្ដងទៅសម្រាប់អ្នកដែលគាត់ទើបតែចាប់ផ្ដើមលេងកាក់គ្រីបតូដងដងគឺខ្ញុំអត់សូវណែនាំឲ្យលេង future ជាមួយណាម៉េចទេហាមដាច់ខាតពីព្រោះនៅពេលដែលគាត់ចូលលេងភ្លាមបើសិនជាទីផ្សារធ្លាក់ភ្លាមៗគាត់បាត់លុយអស់អញ្ចឹងគាត់នឹងគិតថាការលេងគ្រីបតូគឺជាការ scam ជាការបោកប្រគាត់ តែម្ដងហើយអានេះក៏ខ្ញុំទទួលបានច្រើនមែនទែនដោយសារតែមានគេសួរខ្ញុំថាពេលខ្ញុំទិញកាក់ហើយពេលខ្ញុំទិញកាក់ Bitcoin ហើយឧទាហរណ៍ហើយថ្ងៃຫນាមួយកាក់ Bitcoin នេះធ្លាក់ចោលរហូតទៅតើកាក់ phosphoryt បាត់ឬក៏អត់តើកាក់ phosphoryt បាត់ឬក៏អត់គាត់តែខ្ញុំសួរសំណួរនឹងមកខ្ញុំមានន័យថាគាត់កំពុងតែលេង future ឬក៏ margin ហើយអានឹងគឺ style gambling គឺមិនមែនជាការទិញកាក់ຕົកទេអូខេអញ្ចឹងថ្ងៃនេះគឺខ្ញុំមកចែករំលែកពីសម្រាប់ដងធំ ធំៗសម្រាប់អ្នកអ្នកគាត់ធើបតែជូលឡើងដបងដបងគាត់ប្រកាសជាអត់សូវដឹងប៉ុន្មានទេគាត់ដឹងកាក់ប្រហែលជាតិចតួចអញ្ចឹងថ្ងៃនេះគឺខ្ញុំមកចែកលែកពីកាក់ធំធំដែរអ្នកគ្នាអាចសាក់មើលបានបាទមួយទៀតបាទដែលខ្ញុំចង់ចែកលែកគឺនៅពេលដែលយើងទិញកាក់អីទាំងអស់ហ្នឹងជូលយោលុយដែលអ្នកគ្នាគិតថាអាចបាត់បងបាន ខ្ញុំនិយាយហើយម្ដងហើយម្ដងទៀតបាទពីព្រោះមានគ្នាយើងគាត់ខាតច្រៃមែនតើអ្នកខ្លះខាតសឹងនឹងអស់លុយតែម្ដងក៏មានដែរអញ្ចឹងនៅពេលយើងទិញទិញយកលុយដែលអាចបាត់វិបត្តិទៅទិញទៅធ្វើឲ្យអ្នកគ្នាសប្បាយចិត្តខ្ញុំអោយវិនិយោគហើយមួយថ្ងៃមួយថ្ងៃក្រំគ្រៀរដោយសារតែខ្លាចលុយបាត់ខ្លាចលុយបាត់បាទអាហ្នឹងគឺអាហ្នឹងគឺវាជួយដាក់ទុកឲ្យអ្នកនរគ្នាហើយអ្នកគ្នាវិនិយោគខ្លាចទៅជាការដាក់ទុកលើខ្លួនឯងទៅវិញដោយសារតែយើងខ្លាចបាត់លុយខ្លាចបាត់លុយ លុយនឹងវាសំខាន់ហ្នឹងហើយអញ្ចឹងលុយដែលអ្នកគ្នាគិតថាអាចបាត់បានយកទៅវានិយុគអូខេមុននឹងយើងចូលទៅដល់ការចែករំលែកអំពីកាក់គ្រីបតូខ្ញុំនឹងមកនិយាយបន្តិចទៀតនេះគឺខ្ញុំប្រាប់ម្ដងមួយតេតតងតជាមួយនឹងសប្ដាហ៍នេះគឺខ្ញុំមានក្រុមបងលុយដែលអ្នកគ្នាអាចបងបាន30ដុល្លារក្នុងមួយឆ្នាំក្នុងក្រុមមួយហ្នឹងគឺខ្ញុំចែកព័ត៌មានពិសេសៗហើយដើម្បីចូលក្នុងក្រុមនឹងបានអ្នកគ្នាអាចចុច link នៅក្នុង Google Form បាន នៅក្នុង video description ក៏ដូចជា comment pin បាទ pin comment ផងខ្ញុំអ្នកគ្នាចុចទៅហើយធ្វើតាមវាទៅគឺអ្នកគ្នាអាចចូលក្រុមខ្ញុំបានហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលកាក់ណាខ្លះសម្រាប់អ្នកដែលកត់តើបចូលលេងដំបងអាចសាក់មើលបានវិនិច្ឆ័យបានបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នា ដែលយើងចូលដល់ក្រុមសានវីដេអូរបស់យើងតាក់តងជាមួយនឹងកាក់សម្រាប់ style អ្នកដែលគាត់ទើបតែចូលឡើងត្បូងត្បូងនេះគាត់ទើបតែចូលឡើងត្បូងត្បូងខ្ញុំអត់ចង់ឲ្យគាត់ជួបគ្រោះថ្នាក់អីទេខ្ញុំលក្ខណៈ recommend កាក់ដែលលក្ខណៈថាមានប្រជិษฐធំធំឲ្យល្អទៅចោះមិនតែអ្នកគ្នាត្រូវដឹងទីមួយនៅពេលដែលកាក់ដែលធំធំពេកតម្លៃវាឡើងថ្លៃហើយអញ្ចឹងវាអត់មានឡើងរាប់រយ%រាប់ពាន់%អីក្នុងរយៈពេលខ្លីទេវាត្រូវការពេលរងចាំអញ្ចឹងសម្រាប់អ្នកគាត់ចូលឡើងត្បូងត្បូងខ្ញុំណែនាំ style long term អ៊ីចឹងកាក់មាន3ប្រភេទទេចុះបាទខ្ញុំសូមនិយាយអញ្ចឹងកាក់3ប្រភេទសម្រាប់ខ្ញុំអ្នកបែងចែកខ្លួនឯងទេមិនមែនអ្នកណាបែងចែកទេកាក់ទី1គឺកាក់ style ដែលមាន project មានកម្រងត្រឹមត្រូវលក្ខណៈ long term ហើយកាក់ទី2ខ្ញុំហៅថា style កាក់លូតឆាត់បាទកាក់លូតឆាត់ហើយកាក់ទី3ខ្ញុំហៅ style ថា style ភ្នวลគ្នាបាទ style ភ្នวลអញ្ចឹងកាក់ លោតឆាត់បាទខ្ញុំលើទីហកកលោតឆាត់ដូចជាកអីគេកសេរី game 5ឬកோ game A នឹងថ្មីថ្មីបាទអានឹងភិជ្ជកម្មគឺជាកលោតឆាត់ហើយពីព្រោះវាអាចចំណេញចំណេញច្រើនដល់រាប់រយ%រាប់ចូលដល់100%ក៏មានដែរបាទអានឹងគឺជាកលោតឆាត់ហើយ game 5ហើយកសម្រាប់ភ្នាល់បាទកអីគេកភ្នាល់កលូណា classic លូណា classic គឺជាកភ្នាល់ពីព្រោះអីពីព្រោះអ្នកខ្លះគាត់ចេញតែ50ដុល្លារទេគឺអាចឡើងច្រើនឡើងអីនឹងបាទនៅសោះតែលូណាតើវងឡើយលូណា classic នឹងឈ្មោះថាលូណាទេ យើងមានឈ្មោះរបស់បីហើយក្រាំទៀតគម្រោងវាត្របានឌីស្រាបាត្របានខ្សែធនតើដោយសារមានគេ হেড ផលមានបញ្ហាច្រើនមែនតើរហូតដល់ស0.00ជាងដុល្លារអញ្ចឹងមានអ្នកថាគេចាប់ដើមហ្គេមបលីងហើយគេទិញ10ដុល្លារ20ដុល្លារគឺចូលលេងបានខ្ញុំអត់ណែនាំអ្នកណាគាត់ទៅតែចូលលេងដងដងចូលលេងកាក់ភ្នាល់ឬកាក់លូតឆាតទេខ្ញុំណែនាំកាក់ធំធំតែចុះ កាក់ទីមួយដែលខ្ញុំណែនាំគឺកាក់ BTC អញ្ចឹងបើសិនជាអ្នកគ្នាមានលុយ1000ដុល្លារខ្ញុំឲ្យអ្នកគ្នាបែងចែកបាទយ៉ាងតិចណាស់ក៏600ឬក៏700ដុល្លារសម្រាប់កាក់ BTC សម្រាប់កាក់ Bitcoin ហ្នឹងហើយសម្រាប់កាក់ Bitcoin ទិញវាហើយនៅពេលដែលយើងទិញកាក់ទាំងអស់ហ្នឹងបាទអាកាក់ធម្មធម្មដែលយើងមកចាយហ្នឹងទិញម្ដងគឺគុំទិញម្ដងទាំងអស់បើមិនជាអ្នកគ្នាមាន1000ដុល្លារទិញម្ដងតែបែងចែកវាជា4បាទ4ដំណាក់កាលនៃការទិញទិញម្ដង250ដុល្លារទិញហើយទុកវាចឹងទៅ ពេលណាដែលវាចោះខ្លាំងទៀតបាទទិញថែមទៀតកុំឲ្យទិញម្ដងទាំងអស់បាទអានឹងគ្រោះថ្នាក់កុំឲ្យទិញម្ដងទាំងអស់ឲ្យសោះបាទអូខេអញ្ចឹងយើងនឹងទៅមើលកាក់បន្ទាប់ទៀតបាទកាក់ទី1កាក់ Bitcoin BTC បែងចែកវាទៅបាទលើស50% 60 70%អាចទិញបានកាក់ទី2បាទកាក់ទី2គឺ Ethereum ETH កាក់ Ethereum បាទតែសប្តាហ៍ថ្ងៃនេះគឺវាត្រៀមនឹងប្ដូរពី Proof of Work ទៅ Proof of Stake ហើយ យ៉ាងហោតដល់ merge នឹងហើយតម្លៃវានឹងទៅជាយ៉ាងណាយើងមិនទាន់ដឹងទេហើយសួរថាមានគុណសម្បត្តិគុណវិបត្តិការប្ដូរពី proof of work ទៅ proof of stake នឹងមានកោតបាទមានដូចគ្នា proof of work គឺអ្នកទូទៅគាត់អាចម៉ាញកាក់បានហើយ proof of stake គឺមានតែស្ថាប័នធំធំដែលជា validator node ទេដែលគាត់អាចម៉ាញកាក់បានហើយសួរថាគុណវិបត្តិគេគេគុណវិបត្តិគឺសម្រាប់អ្នកដែលគាត់ធ្លាប់ម៉ាញកាក់ Ethereum នឹងគាត់ ມັນសបាយចិត្តគាត់ខកបំណងជាមួយនឹងកាក់អេ ثير ียมអញ្ចឹងពួកគាត់ចាប់ដើមជះកាក់លក់នៅក្នុងទិសផ្សារដែរអាចធ្វើឲ្យកាក់ធ្លាក់ចុះផងដែរគុណសម្បត្តិពវាគុណសម្បត្តិវាគឺរយៈពេលវែងទីមួយគឺការ ማ ញកាក់អេ ثير ียมចាប់ដើមថយចុះមិនតិចម្ដងមិនតិចម្ដងរហូតបាទនៅពេលដែលព្រឹសព្រួរ스테이크ភ្លាមការ ማ ញការរកកាក់ថ្មីរបស់អេ ثير ียมຈະអមធ្លាក់ខ្លាំងមែនទែនបាទលើស90%ដែលអាចនឹងធ្វើឲ្យកាក់នឹងមានចំនួនកណដតិចនៅថ្ងៃអនាគតផងដែរ ហើយព្រូស្តិកនឹងនៅពេលដែលវាបដូរទៅព្រូស្តិកទីមួយស្ថាប័នធំធំដែលតកតងតជាមួយនឹងការថែរកសារបរិស្ថាននេះគាត់ចាប់ដើមជួយជត់វាព្រូអូស្តិកវាព្រូព្រូស្តិកវាអត់ប្រើប្រាស់ធមពុលអីខ្លាំងទេអត់ប្រើប្រាស់អាកាសនីខ្លាំងដែលដែលសប្ដថ្ងៃនេះ Miner គាត់បានធ្វើបាទគាត់ដឹងហើយអ្នកខ្លះគាត់ invest ទៅលើ processor ជា invest ទៅលើ VGA card invest ទៅលើអាកាសនីផងដែរអញ្ចឹងគាត់ខាតទៅលើអញ្ចឹងវាបង្កើតកម្ដៅផែនដីដែលតាំងតតែមានពាក្យថា កាម៉ាញប៊ីតខွိုင်းមាញអ៊ីត្រៀមនឹងធ្វើឲ្យឡើងកម្ដៅផែនដីនឹងឯងអូខេអានឹងគឺជាគុណសម្បត្តិផវិ។អូខេយើងមកមើលពីកម្មតបទៀតបាទកម្មតបទៀតគឺ Solana ដែលមានអក្សរកាត់ថា S O L S O L ហើយចូលតក Solana ហើយបានជាខ្ញុំដាក់វានៅក្នុងលិខិតដែរព្រោះ Solana នឹងគឺទីមួយ community គឺក្រន់បាល់ធំហើយ gas fee ថោកអញ្ចឹងសម្បូរអ្នកដែលគាត់ បកកើត web3 ឬក៏ game five អីហ្នឹងនៅក្នុង blockchain Solana ហើយវាមានសក្តានុពលទៅរដ្ឋអាមេរិកផងដែរសប្តាហ៍ថ្ងៃនេះក្រុមហ៊ុនកាក់ Solana គឺ focus ទៅលើ mobile payment mobile application mobile software ជាដើមតែយក blockchain ទៅប្រើប្រាស់នៅក្នុងកម្មវិធីទូរស័ព្ទដៃដែលខ្ញុំគិតថាវាអាចឬមួយដែរល្អសម្រាប់កាក់ Solana ហើយសួរថា invest investment បាទបើសិនជាអ្នកខ្ញុំមាន100%អ្នកខ្ញុំអាចដាក់10%ក៏បានដែរបាទ ក៏បីដាក់ច្រើនពេកដាក់10%អីទៅនៅក្នុងសុរណៈអកក្រៅពី Bitcoin មកក្រៅពី Bitcoin គឺសិតសឹងទៅជាកាក់ដែលមានហានិភ័យខ្ពស់ក្រញបើទាំងអស់ហ្នឹងហើយយើងត្រូវ invest ឡើងម្ដងតិចម្ដងតិចជឿសំវាហើយកាក់មួយទៀតគឺជាកាក់ Matic បាទ Matic គឺជាកាក់ Proof of Stake ដែរវាបាន fork ពី Ethereum មកបង្កើតខ្លួនឯងបាទឈ្មោះថា Matic Chain ឬក៏ Polygon Chain ឈ្មោះថ្មីរបស់វាគឺ Polygon មានសកាត់ MATIC ហ្នឹងឯង Okay យើងមើលកាក់បន្តទៀតបាទកម្មតទៀតគឺជាកាក់របស់អេឆេនដែលមានឈ្មោះថា BNB បាទកាក់ BNB កាក់ BNB ក៏ជាកាក់មួយសម្រាប់របស់ Binance តែម្ដង Binance គាត់ជាអ្នកនៅពីក្រោយកាក់ BNB ដែលសម្រាប់ថ្ងៃនេះគឺអ្នកឃើញហើយ Binance Smart Chain យើងហៅថា Binance Chain ឬក៏ Binance Smart Chain មានការលេងហ្គេមមានការធ្វើ NFT មានការវេជា Gas Fee មានការដាក់ Staking នៅក្នុង application ឈ្មោះថា Binance ហ្នឹងដើម្បីបានតាកាក់ប្រាក់ជាដើមអាហ្នឹងជាកាក់ Binance โอเคកាក់បន្ទ uh... okay, so, like <okay> ាប់ទៀតគឺខ្ញុំណែនាំកាក់ Dogecoin DOGE DOGE នឹងជាកាក់ meme coin អ្នកខ្លះគាត់ហៅអ៊ីចឹងពីព្រោះវាមានការម៉ាញបានមានអ្នកបានអញ្ចឹងអ្នកគ្នាអាចដាក់វាផងដែរដាក់10%ទៅនៅក្នុងកាក់ Dogecoin ហើយចុងក្រោយមួយទៀតបាទគឺ Cardano ADA កាក់ ADA បាទកាក់ ADA អ្នកគ្នាអាចវិ বেশ បានផងដែរបាទ10%ទៅ5%នៅក្នុងកាក់ ADA អូខេអញ្ចឹងខ្ញុំប្រាប់ដូចជាអស់ហើយប្រហែលកាលឹងដែលខ្ញុំណែនាំឲ្យអ្នកគ្នាទៅចាប់ដើមលេងទៅបងៗសាក់ទិញវា ហើយសួរថាយើងតិញតែពេលណាដែលយើងត្រូវលក់សម្រាប់កាក់ Bitcoin ខ្ញុំហ្វុកសម្រាប់កាក់ Bitcoin គឺអ្នកគ្នាអាចហូ লং ធឺមបានហើយសម្រាប់កាក់ក្រៅពីនឹងមកឧទាហរណ៍ដូចជា Ethereum Solana ADAZ Matic Dogecoin ជាដើមបើមិនជិះវាឡើងដល់100%ឬក៏200%ត្រូវលក់បានលក់ចេញទៅបាទលក់ដកដើមមកវិញកាក់ទាំងអស់ហ្នឹងឧទាហរណ៍ថាវាឡើង100%ឬក៏200%អ្នកគ្នាអាចលក់25%ឬក៏50%នៃកាក់ដែលអ្នកមាន របបកតងហ្នឹងអ្នកគ្នាលក់ទៅហើយយកដើមមកវិញមកហើយទុកហូលវាចោលទៅអ្នកគ្នាលេងមានបញ្ហាយាយហើយវិញព្រោះអីបាទព្រោះអ្នកដែលគាត់ទៅតែវិនិយោគតំបន់វងគាត់គាត់ហ្វូមគាត់លោបបាទព្រោះអ្នកដែលគាត់ទៅតែចូលលេងតំបន់វងគាត់លោបគាត់ចង់វាឡើងដល់1000% 2000%ដោយតែ Bitcoin ធ្លាប់ធ្វើហ្នឹងគាត់ចង់បានអញ្ចឹងតែសម្រាប់ញោមគឺណែនាំឲ្យអ្នកគ្នាដកដើមមកវិញនៅពេលដែលវាឡើងខ្លាំងហើយនៅពេលដែលវាឡើងខ្លាំងហើយដកដើមមកវិញមកហើយទុកប្រមាណទុកចោលហ្នឹងទៅ ហើយสําหรับកាក់ Bitcoin អ្នកនាក់អាចទុករយៈពេលវែងក៏បានដែរអត់មានបញ្ហាទេចាំដល់ពេលដែលវាឡើងគឺវានឹងឡើងឲ្យអ្នកនាក់មើលតែម្ដងអូខេវីដេអូនេះដូចមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកនាក់អាចបានជាចំណេះដឹងខ្លះៗទៅត້ອງតើជាមួយនឹងកាក់គ្រីបតូហើយអ្នកខ្លះដែលគាត់ចង់លេងតាមកាក់លូតឆាប់ហ្នឹងក៏អ្នកនាក់អាចសាក់សាក់មើលបានផងដែរបាទកាក់លូតឆាប់ហ្នឹងគឺដាក់10ដុល្លារហើយកាក់លូតឆាប់ហ្នឹងគឺដាក់10ដុល្លារ50ដុល្លារទៅក៏អត់មានបញ្ហាដែរអញ្ចឹងយើងជួបគ្នានៅ អូខ្ញុំផ្លេចបាទខ្ញុំផ្លេចកាក់មួយទៀតសម្រាប់អ្នកដែលគាត់អ្នកចូលចិត្ត metaverse កាក់មួយទៀតគឺឈ្មោះថាកាក់សេនបាទគឺជាគម្រោងឈ្មោះថា sandbox ជារបស់គម្រោង sandbox ឈ្មោះថា S A N D បាទអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទបាយបាយ